បាទនិយាយពីការធ្វើប្រតិកម្មឆ្លងដែនរវាងកម្ពុជានិងថៃវិញបាទអាជ្ញាធរខេត្តកោះកុងបានបញ្ជាក់ថាការធ្វើប្រតិកម្មរវាងប្រទេសទាំងពីរគឺមានការងើបឡើងវិញជាបណ្ដាបណ្ដាហើយក៏រំពឹងដែរថានឹងទទួលបាននូវភាពល្អប្រសើរនៅឆ្នាំបន្តបន្ទាប់ទៀតដែលវាជាចំណុចដ៏ពិសេសមួយជួយសម្រួលដល់សកម្មភាពអាជីវកម្មនៅក្នុងខេត្តឲ្យដំណើរការមកវិញជាធម្មតាលោកជំទាវអភិបាលខេត្តកោះកុងបានលើកឡើងនៅក្នុងកិច្ចសម្ភាសន៍ជាមួយភ្នាក់ងារនាយកព័ត៌មាន BTV ក្នុងកម្មវិធីចែកអំណោយរបស់ក្រុមហ៊ុន OMA Cambodia នៅថ្ងៃ15ធ្នូ2022ថាកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតឆ្លៀវៃមឹងម៉ាត់របស់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រយុទ្ធប្រឆាំងទប់ស្កាត់ជំងឺ COVID-19 ដោយមានភាពលេចធ្លោកម្ពុជាបានគ្របដណ្ដប់ទៅលើការចាក់វ៉ាក់សាំងស្ទើរតែទាំងស្រុងហើយបានធ្វើឲ្យកម្ពុជាបើកប្រទេសពេញលេញឡើងវិញនឹងគ្រប់វិស័យនៅក្នុងរយៈពេលជាង1ឆ្នាំមកនេះការប្រកបអាជីវកម្មនៅខេត្តកោះកុងទាំងមូលបានដំណើរការឡើងវិញជាធម្មតាពិសេសការធ្វើប្រតិកម្មឆ្លងដែនកម្ពុជាថៃលំហូរចេញចូលនៃពាណិជ្ជកម្មប្រទេសទាំងពីរមានការកើនឡើងគួរឲ្យកត់សម្គាល់រំពឹងថានៅក្នុងឆ្នាំនេះឬក៏ឆ្នាំបន្តបន្ទាប់នឹងមានសកម្មភាពកាន់តែប្រសើរការដឹកនាំទៅដឹកទំនិញទៅវិញទៅមកនឹងគឺមានការល្អប្រសើរហើយយើងសង្ឃឹមថាផ្នែកពាណិជ្ជកម្មនឹងកាន់តែល្អប្រសើរទៅមុខទៀតនៅក្នុងឆ្នាំបន្តបន្តទៅទៀតចា៎ហើយសង្ឃឹមថាអាចនឹងអាចជួយដល់បងប្អូនប្រជាពលរដ្ឋឲ្យមានកំណើនសេដ្ឋកិច្ចកាន់តែល្អប្រសើរចា៎ការពិពេលថ្មីថ្មីលោកស្រីជីរណាន់វងមង្គលប្រធានសមាគមពាណិជ្ជកម្មថៃនៅកម្ពុជាបានលើកឡើងថាទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាថៃឆ្នាំ2022នេះបានងើបឡើងល្អប្រសើរឡើងវិញខណៈដែលកម្ពុជាបើកប្រទេសគ្មានការដិតត្បិតស្របពេលដែលប្រទេសថៃបើកច្រកព្រំដែនឡើងវិញផងដែរជាក់ស្ដែងរយៈពេល10ខែឆ្នាំ2022បើតាមទិន្នន័យរបស់ក្រសួងពាណិជ្ជកម្មថៃថាការធ្វើពាណិជ្ជកម្មរវាងកម្ពុជាថៃមានទំហំសរុបជាង 8,500 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះកម្ពុជានាំចេញទៅប្រទេសថៃមានទំហំជិត 1,000 លានដុល្លារនិងថៃនាំចូលមកវិញមានចំនួនជាង 7,000 លានដុល្លារ